ប្រិមត្តជាទីមេត្រីជ្រាបដល់សម្ដេចតេជោហ៊ុនសែនហើយព្រឹកមិញនេះសម្ដេចបានចូលទៅខមមិនក្នុងវីដេអូដែលអដិតភរិយាលោកអង្គាដួងឆាយបានបង្ហោះយប់មិញចាមិនធម្មតានោះទេចង់ដឹងថាតើសម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍បែបណាទាក់ទងជាមួយនឹងរឿងនេះឥឡូវយើងតាមដាន program លំអិតទាំងអស់គ្នាហ៎ នៅព្រឹកថ្ងៃទី16ខែមិនិលឆ្នាំ2021នេះសម្ដេចដេជហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានប្រើប្រាស់កញ្ញានីហ្វេសប៊ុកផ្ទាល់ខ្លួនរបស់សម្ដេចដេជចូលមកខមមិននៅលើហ្វេសប៊ុកអតីតប្រពន្ធរបស់លោកអង្គាដួងឆៃគឺលោកស្រីដេតម៉ាលីណាដោយមានខ្លឹមសារថាហេតុអីដួងឆៃខកខើដល់កម្រិតនេះ សម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍បែបនេះបន្តពីអតីតភរិយាលោកអុកញ៉ាដួងឆាយបង្ហោះវីដេអូប្រមាណជាង1ម៉ោងបង្ហាញអំពីសកម្មភាពរបស់លោកអុកញ៉ាដួងឆាយប្រើអង្គើហឹងសាលើភរិយាយ៉ាងធ្ងន់ធ្ងរទង្វើរបស់លោកអុកញ៉ាដួងឆាយធ្វើឲ្យមហាជនដែលធ្លាប់តែគាំទ្រលោកបានផ្ទុះការវិកលយ៉ាងខ្លាំងឲ្យមនឹកស្មានដល់ថាលោកអុកញ៉ាដួងឆាយខកខើដល់កម្រិតនេះ មានងជាអុកញ៉ាដែលទៅណាមុខណាអ្នកណាក៏ស្គាល់ក៏រំស្រឡាញ់គ្រប់គ្នាមិននឹកស្មានថាលោកប្រៅអង្គើហឹង្សាយ៉ាងប្រិយផ្សៃដាក់ភរិយាបែបនេះឡើយគូបញ្ជាផងដែលថាកាលពីយប់មិញនេះលោកស្រីដេតម៉ាលីណាបានធ្វើការបង្ហោះវីដេអូពីកាមេរ៉ាសវត្ថិភាពបង្ហាញសកម្មភាពអតីតស្វាមីដែលមហាជនដឹងថាជាអុកញ៉ាដួងឆាយដោយប្រព្រឹត្តនៅអង្គើហឹង្សាមុខលឺរូបគាត់ ដោយលោកស្រីបានរៀបរាប់ទាំងអារម្មណ៍ក្តុកក្តួលបង្ហាញអំពីការឈឺចាំរបស់ខ្លួនរយៈពេល13ឆ្នាំកន្លងមកក្នុងនោះលោកស្រីបានសរសេរថាជាដំបូងនាងខ្ញុំដេតម៉ាលីណាសំខាន់តៃអភ័យទោសដល់ពុកមែបងប្អូនពូមីងទាំងអស់ជាមុនដែលនាងខ្ញុំសម្ដែងចិត្ត មកបកស្រាយរងយុតិធម៌នៅក្នុងកលតិស័កដែលមិនសំស្របនៅពេលនេះដែលយើងទាំងអស់គ្នាកំពុងតែចូលរួមប្រយុទ្ធប្រឆាំងការពាលការរៀបតបជំងឺ COVID-19 ប៉ុន្តែនាងខ្ញុំពិតជាគ្មានផ្លូវជ្រើសរើសឡើយហើយក៏ពិតជាមិនអាចស៊ូតរាំតទៅទៀតបានដែររយៈពេល13ឆ្នាំកន្លងមកនេះគឺវាឆ្អែតគ្រប់គ្រាន់សម្រាប់រូបនាងខ្ញុំណាស់ពេកទៅហើយទាំងការប្រមាថមាក់ងាយជេស្ដី រូមទាំងអង្គហឹងសានៅក្នុងក្រូសារហូតដល់មានការយកកំភ្លើងមកគំរាមសំឡាប់ទៀតផងការឈឺចាប់ទាំងផ្លូវកាយនិងផ្លូវចិត្តខ្ញុំបានទទួលរួចអស់ហើយនៅឡើយតែភៀមយុទ្ធតិធតែប៉ុណ្ណោះនាងខ្ញុំពិតជាមិនទៅចិត្តនោះទេដែលមានមតិទេះទៀនរិះគុណស្ដីបន្តោ mold ស្រាលដល់រូបនាងខ្ញុំកន្លងមក ក៏ប្រុសតែដោយសារតាមរយៈការលៀបពូបំភ្លៃការពុតប្រដិនទាំងគ្មានការខ្មៅអៀនបំពេញយ៉ាងអយុធធររបស់អតីតស្វាមីរបស់នាងខ្ញុំមកលើរូបខ្ញុំទោះជាយើងទាំងពីរបានប្រមព្រៀងធ្វើការលេងលាក់សំស្របទៅតាមផ្លូវច្បាប់រួចរាល់អស់ហើយក៏ដោយតែគ្រប់យ៉ាងអ្វីៗដែលជាការពិនវាត្រូវតែបានលាតត្រដាង ព្រោះការអត់ធ្មត់គឺវាមានដែនកំណត់ការដែលនាងខ្ញុំសម្ raiz ចិត្តទុំលាយការពិនមកក្នុងពេលនេះក៏ព្រោះតែរូបគាត់មិនបានគោរពតាមការប្រំប្រែងតាមច្បាប់នៃលក្ខណ្ឌក្នុងការលេងលាស់របស់យើងទាំងពីរហើយថែមទាំងព្យាយាមបំពេញម្ដាយកូននាងខ្ញុំទៀនមិនមែនជាលើកទីមួយទេដែលអតីតស្វាមីរបស់នាងខ្ញុំគាត់ព្យាយាមយកកូនចេញពីខ្ញុំបន្ទាប់ពីយើងលេងលាស់ ពន្តែដោយសារការយល់ពីមโนសញ្ចេតនារបស់គាត់ដែលជាឪពុករបស់កូនកូនដែរនោះតើបងនាងខ្ញុំមិនដែលហាមគាត់ឬតបតទៅគាត់ឡើយតើបណ្ដាលឲ្យមានរឿងរហូតមកដល់ថ្ងៃនេះបានហើយនេះវាក៏ជាកំហុសរបស់ខ្ញុំមួយចំណែកដែរដែលតែងតែទុកឱកាសឲ្យគាត់កែប្រែខ្លួនបំពេញតួនាទីជាឪពុកដើម្បីផ្ដល់ភាពកក់ក្ដៅដល់កូនកូន ទោះជាយើងលិលះគ្នារុចរាល់ហើយក៏ដោយប៉ុន្តែអ្នកនៅតែជាអ្នកអ្នកពិតជាមិនអាចកែប្រែបានឡើយខ្ញុំសូមចោះចាញ់អ្នកហើយតែខ្ញុំមិនអាចឲ្យស្រមោលរបស់អ្នកមកតាមលងបន្លាចបំបីជីវិតម្តាយកូនរបស់ខ្ញុំបានតទៅទៀតបានទេនាងខ្ញុំនឹងសູ້ដល់ទីបំផុតដើម្បីកូនៗរបស់នាងខ្ញុំ កូនកូនគឺជាកម្លាំងចិត្តកូនកូនគឺជាជីវិតកូនកូនគឺជាការទទួលខុសត្រូវរបស់ឪពុកម្ដាយគ្រប់រូបដូច្នេះហើយខ្ញុំសូមអង្គវ៉ចិត្តអ្នកកុំផ្ដោតសំពេតផ្លូវចិត្តផ្លូវអារម្មណ៍ដល់កូនកូនរបស់យើងទាំងអស់អីពួកគាត់នៅទូចទូចខ្លាំងណាស់ហើយវាក៏មិនមែនជាជំរឹះល្អនោះឡើយសូមអ្នករំងាប់អារម្មណ៍ឆេវឆាវរបស់អ្នកមួយពេល គ្រប់គ្រងអារម្មណ៍ឆេវឆាវរបស់អ្នកឲ្យបានល្អហើយមកគ្រប់តាមការប្រំប្រែងលិលះតាមផ្លូវច្បាប់ដោយសន្តិវិធីនោះហើយជាជំរើសដ៏ល្អបំផុតរបស់អពុកម្តាយដែលត្រូវបដលអោយកូនកូនហើយក៏នៅមានសារយ៉ាងវែងអនឡាញទៀតរបស់អ្នកស្រីដេតម៉ាលីណាចាបន្ទော်ពីមានរឿងរ៉ាវផ្ទុះក៏ក្រើកពេញបណ្ដាញសង្គមពព៌នជាមួយនឹងគ្រូសា​លោកអញ្ញាដួងឆាយ ដោយអតីតភរិយាគឺលោកស្រីដេតម៉ាលីណាបានបង្ហោះនៅវីដេអូកាមេរ៉ាសវត្ថិភាពបង្ហាញថាលោកឧកញ៉ាដួងឆាយបានប្រើអង្គើហឹងសាយ៉ាងខុសខើមុខកាន់រូបអ្នកស្រីដែលពិតជាធ្វើឲ្យមហាជនជាច្រើនខឹងសំបានមែនតើហើយក៏នឹកស្មានមិនដល់ថាលោកឧកញ៉ាដួងឆាយប្រព្រឹត្តអង្គើបែបនេះមុខកាន់ភរិយាដែរក្រាន់តែដឹងនៅរឿងនេះ ស្រាប់តែគេបានឃើញសម្ដេចដេជហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រើប្រាស់កណនី Facebook ផ្ទាល់ខ្លួនរបស់សម្ដេចចូលខមមិននៅលើ Facebook អតីតភរិយាលោកអុកញ៉ាដួងឆៃគឺលោកស្រីដេតម៉ាលីណាដោយមានក្លឹមភាសាហេតុអីដួងឆៃខកខើដល់កម្រិតនេះអញ្ចឹងយើងមានតែរង់ចាំមើលទាំងអស់គ្នាថាតើរឿងនេះនឹងក្លាយទៅជាបែបណាទៀត លោកស្រីเดតมาลินาនឹងប្តឹងអំពីរឿងអង្គើហឹង្សាក្នុងក្រូសានោះដែរឬយ៉ាងណាហើយលោកអុកញាដួងឆៃនឹងបកស្រ័យបែបណាចំពោះការប្រើប្រាស់អង្គើហឹង្សាមកកាន់ភរិយាបែបនេះចា៎ហើយតេតងនឹងពលរមីននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា